បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនិកឃើញចង់ញ៉ាំត្រីទីລັບยาឬក៏ហៅថាត្រីកំហំណាអឺដុតអំបិលជាមួយនឹងទឹកត្រីអំបិលទុំហើយថារត់ទិញនឹងបញ្ចុកដែរពុកម៉ែបងប្អូនរត់អត់បានល្ងាចហើយតែរត់នឹងបញ្ចុកអត់បានហើយបើសិនជាបងប្អូនណាមិនទាន់ចេះដុតត្រីជាមួយនឹងអំបិលទេបងប្អូនអាចទស្សនានៅវីដេអូនេះបានហើយនិយាយពីរសជាតិវិញគឺអែមហ្មងនៅត្រីລັບยาយើងនៅស្រស់ស្រស់ណាហើយចំនួន4ក្បាលនេះផងដែរគឺធ្ងន់ មួយ1គីឡូជាងពុកម៉ែបងប្អូនហើយវិធីធ្វើគឺងាយងាយសាមញ្ញសាមញ្ញគឺមិនពិបាកមិនរកគ្រឿងអីទេយើងមានតែគុលល្ក្រៃរំដេងស្លាក្រូចអីតិចតួចមកញាត់ចូលក្នុងពុះត្រីហើយសម្រាប់ត្រីនេះផងដែរពុកម៉ែបងប្អូនត្រូវតែលាងវាឲ្យស្អាតព្រោះថាត្រីទោះថាមិនដឹងខ្មែរយើងចិញ្ចឹមឬក៏ត្រីយកមកពីណាក៏យើងត្រូវលាងស្អាតដែរបើបានត្រីដាក់ខ្មែរយើងចិញ្ចឹមតែម្ដងរិតតែពិសេសប្រុសខ្ញុំខ្ញុំជឿជាក់នៅលើខ្មែរយើងចិញ្ចឹម ច្បាស់ណាគឺគាត់ប្រើចំណីធម្មជាតិឬក៏ថែរក្សាទឹកបានស្អាតប្រុសខ្ញុំក៏អ្នកជាអ្នកចិញ្ចឹមត្រីដែរឥឡូវនេះយើងចាប់ផ្ដើមដាក់អំបលហើយសម្រាប់អំបលនេះដាក់រៀងជ្រលពុកម៉ែបងប្អូនហើយយកត្រីមក massa វាជាមួយអំបលទាំងមកវិធីធ្វើគឺងាយងាយចឹងពុកម៉ែបងប្អូនស្រួលមែនតើសម្រាប់ត្រីដុតអំបលហើយសម្រាប់ត្រីដុតអំបលនេះផងដែរបើសិនជាយើងបានញ៉ាំជាមួយនឹងនំបចុកត្រីអំបលຕົ້ມជាមួយនឹងបន្លែជីគ្រប់មុខអីទៀតអូហូយ ជាតិណាស់ឆ្ងាញ់តែម្ដងហើយសម្រាប់ពូនកបាលនេះផងដែរដឹងតែញ៉ាំមិនអស់ទេបន្តែដុតចែកបងប្អូនយើងចិត្តចិត្តនឹងម្នាក់មួយម្នាក់មួយអីចឹងណាញ៉ាំជុំគ្នាណែឥឡូវយើងពុកម៉ាសាជាមួយអំបិលជាមួយត្រីយើងឲ្យវាចូលជាតិគ្នាឬក៏ក្របដំាប់អំបិលហ្នឹងណាហើយធ្វើបែបនេះបងប្អូនគឺថាអាំងអត់មានជាប់អត់មានអីទេមានបងប្អូនខ្លះគាត់ថាគាត់ធ្លាប់ធ្វើអញ្ចឹងដែរតែអាំងទៅជាប់គឺជាប់ជាមួយនឹងអា អ we we well. we ាចអាងណាតែខ្ញុំខ្ញុំអាងអាចមានជាបញ្ហាទេគ្រឿងកលិតតែបន្តិចបន្តិចគាត់អញ្ចឹងបងប្អូនចាំទស្សនានៅពេលដែលយើងអាងណាហើយដាក់អម្បលបែបហ្នឹងមកបងប្អូនហើយអម្បលតែសល់ហ្នឹងយើងទុកក៏បានយើងមិនចោលក៏បានហ្នឹងអម្បលមកចាប់1000វារៀងទូថ្លៃដែរទេហើយអាងលឿនមែនតើមកបងប្អូនសម្រាប់យើងដាក់អម្បលបែបហ្នឹងណាហើយពីណាគេថាអាងត្រីដុតអម្បលប៉ះពាល់ដល់សុខភាពវាមិនដែរប៉ះពាល់ណាណីទេខ្ញុំឃើញគេលក់ពេញតែទីផ្សារទៅឲ្យវាជារឿង មួយកំតែយើងហូបអំបិលយើងហូបទៅសាច់ត្រីតាហើយសម្រាប់យើងដាក់ជាមួយនឹងអំបិលបែបនេះយកទៅដុតវាឬក៏ថាអាំងគឺសាច់វាជាអាំងល្អមែនតើគឺងុំល្អមកជាមួយនឹងចក្រានយើងនេះញ៉ៃអត់ចង់ចេញចក្រានបែបសម័យថ្មីណាចានដែកចានដែកនេះចានដែកធ្លាយទេហើយខ្ញុំនៅឃើញថាខ្ជិលយកបោះចោលឬក៏ខ្ជិលលក់ទឹកក្រណ្ណដាក់អាំងនេះបងប្អូនប្រែទៅលម្អើកអានេះបន្តិច តែມັນថ្មីទេប៉ណ្ណឹងគឺយើងអាចថាក្របវិញបានហើយក្រៅពីនេះគឺថានៅល្អមែនតែនបន្ទាប់ពីយើងអាំងឆ្អិនហើយយើងអាចថាគោះអំបិលវាចេញទៅនិយាយទៅត្រីយើងនៅអេមសេមតែម្ដងណាហើយបើរស់ជាតិវិញគឺដុតតែម្ដងអញ្ចឹងបាទបងប្អូនអរពេញចិត្តនៅវីដេអូនេះគុំភ្លេចទោះស្នាឲ្យជួយシェឲ្យខ្ញុំបាទម្នាក់មួយផងシェឲ្យច្រើនក៏ណាល្អក៏ណាពុកម៉ែបងប្អូនសម្រាប់ទុកតាមដានមើលយើងចង់ញ៉ាំអីឬក៏នឹកឃើញចង់ហូបអីយើងអាចថាចូលមើលវីដេអូទៅ យើងអាចធ្វើໄວ້ក៏បានដែរព្រោះយើងមានវីដេអូណាហើយងាយៗសាមញ្ញៗសម្រាប់ទឹកត្រីអំពើតុំវិញខ្ញុំពេលខ្ញុំធ្វើខ្ញុំអាចបានថតចែកជូនពុកម៉ែបងប្អូនទស្សនាដោយសារតែវារៀងតៈតាំពេកតែទឹកត្រីអំពើតុំពុកម៉ែបងប្អូនអាចដាក់យកតែទឹកហកទៅលាយក៏បានដាក់ជាមួយនឹងអំពើតុំជាមួយនឹងខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមអីចឹងទៅបន្តមកយើងមានដាក់ជាមួយនឹងទឹកម្ទេសផងដែរដើម្បីឲ្យវាជូរអែមជូរអែមបន្តថែម អាយណ១ធ្វើឲ្យទឹកច្រឡុករបស់យើងហ្នឹងខាប់បានល្អហើយនិយាយទៅថាដាក់ជាមួយត្រីយើងទៅគឺអែមហ្មងណាសម្រាប់ទឹកត្រីធ្វើបែបហ្នឹងហើយវីដេអូក្រៅក្រៅខ្ញុំនឹងបង្ហាញរូបមន្តនៃវិធីលាយទឹកត្រីអំបិលតុំឬក៏ទឹកប្រហុកអំបិលតុំហ្នឹងឯងនេះខ្ញុំលាយឡាក្រហមច័ន្ទចៅបែបនេះចឹងហ្មងណាហើយបើមាត់ណាស់ក៏ឆ្ងាញ់ដែរបងប្អូននិយាយមែនបើបានទៅចុកដូចខ្ញុំនិយាយខាងដើមចឹងណាកាមេរ៉ាទៅទីណាទៅទីបានទៅបានទៅបន្លែសាឡាត់ទៅសក់ហ្នឹងឯង ហើយបងប្អូនកុំច្រឡំថាបួននឹងខ្ញុំហូបម្នាក់អាយអស់ហូបបាត់អស់ទេហើយយើងច្រើនអស់មួយនឹងច្រើនពេកពោលត្រីមួយ1គីឡូ3ខាំ1គីឡូ2ខាំហើយមិនណាគេហូបអស់ត្រីបួននោះបន្តែក៏រាន់តែដាក់មកហូបឲ្យពុកម៉ែបងប្អូនទស្សនាមើលថាតំណងឬមិនតំណងអញ្ចឹងណាហើយបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ follow page ឬក៏ចុច subscribe channel YouTube ខ្ញុំបាទម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តក៏ដូចជាដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាច្រើនទៀតទៀងតងនឹងមកហូប ហើយក្នុងវីដេអូនេះផងដែរខ្ញុំគោរពសូមគោរពជូនប៉ាពុកម៉ែបងប្អូនយើងដែលខាងចំចំត្រៃចំកែបចេះតែគ្រប់សัตว์ទាំងអស់ដែលផ្នែកយើងខ្ញុំចង់ឲ្យបងប្អូនផ្នែកយើងជួយគ្រប់ត្ររបស់ផ្នែកយើងរបស់ផ្នែកយើងជាជាងឲ្យយើងទិញរបស់គេនាំចូលឲ្យគេលក់ថោកយើងត្រូវចេះផ្ដាល់តម្លៃផ្ដាល់នៃគុណតម្លៃរបស់ផ្នែកយើងចេះលើកកម្ពស់របស់ផ្នែកយើងណាក្នុងនាមយើងជាជាតិសាសផ្នែកយើងត្រូវតែប្រឹងរួមរោមគ្នាដើម្បីកសាងអឺ ខ្មែរយើងឲ្យវាល្បីល្បាញត្រង់ចំណុចនេះខ្ញុំមិនសូវចេះនិយាយម៉ានទេប៉ុន្តែអ្វីដែលសំខាន់ក្នុងនេះយើងជិះខ្មែរយើងត្រូវតែចេះជួយគ្នាចេះឆ្លាញ់គ្នាចេះយកយល់គ្នាជាពិសេសហ្នឹងគឺថាពួកគាត់ខិតខំប្រឹងប្រែងផលិតខិតខំប្រឹងប្រែងរៀនសូត្រក្នុងការចិញ្ចឹមត្រីដូចខ្ញុំខ្ញុំមិនបានទៅរៀនសូត្រអីវែងឆ្ងាយទេក្នុងការចិញ្ចឹមត្រីប៉ុន្តែខ្ញុំអាចចិញ្ចឹមបានត្រីអង្កែបអីគាត់ថាមករយៈនេះខ្ញុំដកគ្នាមកអឺធ្វើការដើម្បីរលុយដាស់បំណុលដាក់អីគេចឹងណា ព្រោះថាយើងតុបអានោះវាអត់ជាប់បន្តែខ្ញុំអត់បោះបង់ចោលទេនៅការចំត្រីចំកែបហ្នឹងគឺខ្ញុំនៅតែមានកោបបំណងថាទៅមុខទៅខ្ញុំនឹងទៅធ្វើកិច្ចការងារហ្នឹងបន្តទៀតសម្រាប់រាល់ថ្ងៃក៏ខ្ញុំនៅមានប្រឡេងត្រីចោលក្នុង B ក្នុង A សម្រាប់តុក្រាន់ហោកខ្លួនឯងដែរបងប្អូនអត់បោះបង់ចោលទេហើយក្នុងវីដេអូនេះផងដែរបើសិនជាមានចំណុចណាដែលប៉ះពាល់អារម្មណ៍ដល់បងប្អូនឬក៏ កាយវិការមិនសមរមតរងណាក៏សំខាន់តៃអភ័យទោសចំពោះពុកម៉ែបងប្អូនផងហើយខ្ញុំបាទសូមគោរពជូនពុកពុកម៉ែបងប្អូនទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើននិងរកទៅទៅទានមានបានគ្រប់ក្រំគ្រុសាជាវិស័យនោះគឺទទួលបាននៅសុខភាពល្អនៅក្នុងឱកាសឆ្នាំថ្មី2024នេះសង្គមថាសេដ្ឋកិច្ចនឹងល្អប្រសើរឡើងវិញមិនថាគេមិនថាខ្ញុំខ្ញុំយល់អារម្មណ៍មួយនេះប្រហួរខ្ញុំអ្នកចម្ប៉ាក់រួយគេដែរมันมันចម្ប៉ាក់ តែខ្ញុំទេបងប្អូនក៏ជពាក់គេគេក៏ជពាក់បងប្អូនអើយតគ្នាអញ្ចឹងណាតែឆ្ងល់តរឿងមួយឯងខ្ញុំគេជពាក់ខ្ញុំខ្ញុំទៀមដល់បានទេតែបើខ្ញុំជពាក់គេខំរកសងគេតែគេធ្វើបងអើយបងអើយចូលចិត្តធ្វើបាបទៅចិត្តគេណាមនុស្សខ្លះល្មមល្មមយើងអាចថាយកយល់គ្នានិឃើញកាលគ្រាមមកខ្័យអញ្ចឹងទៅមេត្តាផងទៅបងប្អូនអើយកន្លែងហ្នឹងហើយរឿងជពាក់លុយគេមិនសងមិនចង់សងនេះគឺវាជាអង្ភើមួយដែរ มันល្អណាហើយបងនិយាយទៅប៉ះពល់អារម្មណ៍បងប្អូនបងប្អូនកុំស្រាប់អីអូខេពុកម៉ែបងប្អូនវីដេអូខ្ញុំបាទមានតែប៉ុណ្្នឹងទេអូខេបាយបាយ